ប្រជាពលរដ្ឋតំណាងមេគ្រួសារជិត300នាក់នៅក្នុងភូមិព្រះមលូនិងភូមិវត្តជ្រះឃុំបឹងខ្នារស្រុកបាកានខេត្តពោធិ៍សាត់បានមកចូលរួមស្ដាប់ការផ្សព្វផ្សាយនិងប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធរៀបចំឡើងដោយមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តនាព្រឹកថ្ងៃទី4ខែមេសាឆ្នាំ2019បន្ទាប់ពីលោកសឹមសុខាអភិបាលរងនៃគណៈអភិបាលស្រុកបាកានបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនិងមន្ត្រីមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តដែលបានយកភូមិព្រះមលូនិងភូមិវត្តជ្រះឃុំបឹងខ្នារប្រជុំផ្សព្វផ្សាយប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនដល់បងប្អូនប្រជាពលរដ្ឋទាំងដីលំនៅឋាននិងដីកសិកម្មលោកបានថ្លែងថាការចុះបញ្ជីដីធ្លីនេះមានសារៈសំខាន់ណាស់សម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋយើងជាម្ចាស់ដីដើម្បីទទួលយកបានកម្មសិទ្ធិមួយដោយស្របច្បាប់ងាយស្រួលយកទៅប្រើប្រាស់គ្មានការភ័យខ្លាចនិងព្រួយបារម្ភដើម្បីឲ្យមន្ត្រីជំនាញអនុវត្តទៅប្រកបដោយរលូននិងទទួលបានលទ្ធផលល្អនោះក្នុងនាមអាជ្ញាធរស្រុកសូមសំណូមពរដល់រដ្ឋអំណាចភូមិលោកប្រតិចារដែលបានធ្វើការបណ្ដុះបណ្ដាលរួចមកហើយនិងប្រជាពលរដ្ឋនៅក្នុងតំបន់គោលដៅត្រូវចូលរួមសហការឲ្យបានគ្រប់ទាំង5ដំណាក់កាលក្នុងការចង្អុលបង្ហាញបោះបង្គោលកំណត់ព្រំដីរបស់ខ្លួនឲ្យបានត្រឹមត្រូវបើមានករណីវិវាទព្រំដីបន្តិចបន្តួចរួបរวมសាមគ្គីគ្នាដោះស្រាយដោយសន្តិវិធីកុំឲ្យរឿងតូចក្លាយទៅជារឿងធំនាំឲ្យខាតបង់ទាំងថវិកានិងពេលវេលាលោកអោនសុធីអនុប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តបានជម្រាបជូនដល់បងប្អូនជាប្រជាពលរដ្ឋក្នុងភូមិទាំងពីរដែលមាន456គ្រួសារមានផ្ទៃដីជាង600ហិកតាទាំងដីកសិកម្មនិងដីលំនៅឋានដែលត្រូវបានមន្ត្រីជំនាញធ្វើការវាស់វែងនិងចុះបញ្ជីដីធ្លីនោះសូមឲ្យម្ចាស់ដីនិងអ្នកពាក់ព័ន្ធចូលរួមបោះបង្គោលព្រំដីហើយត្រៀមរៀបចំនៅរាល់ឯកសារដែលមានការពាក់ព័ន្ធដូចជាអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសម្បត្តិកំណើតនិងចែកដីនោះឲ្យបានច្បាស់លាស់ដើម្បីងាយស្រួលក្នុងការវាស់វែងនិងចែកបានកម្មសិទ្ធិលោកបានលើកឡើងទៀតថាអាជ្ញាធរមូលដ្ឋាននិងបងប្អូនជាម្ចាស់ក្បាលដីរួមគ្នាគិតអំពីដីចំណីផ្លូវច្រកចេញចូលបឹងបួរប្រឡាយស្ទឹងអូបើមានករណីវិវាទត្រូវរួមគ្នាដោះស្រាយឲ្យបានត្រឹមត្រូវបង្ការការពារនៅពេលខាងមុខមានការអភិវឌ្ឍកុំឲ្យមានការប៉ះពាល់ព្រោះថាកន្លងមកនេះឃើញថាមានសំណង់ជាច្រើនបានសង់រំលោភបំពានមកលើចំណីផ្លូវស្ទឹងនិងច្រកចេញចូលជាផលវិបាកមួយនៅពេលមានហានិភ័យលោកបានជម្រាបជូនថាការវាស់វែងដែលអាចដំណើរការទៅបានកត្តាដែលសំខាន់នោះតើតែមានការចូលរួមអនុវត្តទាំងអស់គ្នាពិសេសពីសំណាក់បងប្អូនជាម្ចាស់ដីនិងអ្នកពាក់ព័ន្ធផ្ទាល់តែម្ដងព្រោះថាគោលនយោបាយដីធ្លីនៅក្នុងប្រទេសកម្ពុជានិយាយរួមដោយឡែកនៅក្នុងខេត្តពោធិ៍សាត់ត្រូវបានប្រមុខរាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជាសេនាធិការបានយកចិត្តទុកដាក់និងកត់គូបំផុតដល់ប្រជាពលរដ្ឋក្នុងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគ្រប់រាជធានីខេត្តដើម្បីឲ្យបានកាន់កាប់ភាពស្របច្បាប់ច្បាស់លាស់ត្រឹមត្រូវនិងបង្កភាពងាយស្រួលដល់ការគ្រប់គ្រងដីការបែងចែកដីនិងការប្រើប្រាស់ដីចាប់ពីពេលនេះនឹងទៅថ្ងៃអនាគត។